កម្ពុជាអាចនឹងដំណើរការសហព័ន្ធបាល់គប់ឡើងវិញក្រោយអវត្តមានជិត20ឆ្នាំពេលវេលាល្អពេលវេលាជាមួយគ្រុឌសហព័ន្ធកីឡាបាល់គប់ឬ Handball នៅកម្ពុជាអាចនឹងដំណើរការឡើងវិញបន្ទាប់ពីទទួលបានការគាំទ្រពីសហព័ន្ធកីឡាបាល់គប់អន្តរជាតិឬហៅកាត់ថា IAAF នេះបើយោងតាមការលើកឡើងរបស់គណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាការគាំទ្រនេះកើតឡើងក្រោយជំនួបទ្វេភាគីរវាងឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីថោងខុនប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានិងលោក Stefano Podini ប្រធានសហព័ន្ធកីឡាបាល់គប់អ៊ីតាលីកាលពីពេលថ្មីនេះនៅទីក្រុងប៉ារីសប្រទេសបារាំងតបតាមការអញ្ជើញរបស់សហព័ន្ធកីឡាបាល់គប់អ៊ីតាលីបើតាមប្រសាសន៍របស់ឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីថោងខុនបានរំលឹកថាកីឡាបាល់គប់ធ្លាប់មាននៅកម្ពុជាតាំងពីសម័យសម្ដេចព្រះបរមរតនកោដ្ឋរហូតបានបញ្ចូលក្នុងកម្មវិធីអប់រំកាយនិងកីឡាតាមសាលារៀនដោយសិស្សានុសិស្សអាចហ្វឹកហាត់និងប្រកួតទៀតផងលើពីនេះកម្ពុជាក៏ធ្លាប់បានបង្កើតសហព័ន្ធជាតិផងដែរតែត្រូវបានរំសាយវិញនៅឆ្នាំ2007គឺអវត្តមានរយៈពេល17ឆ្នាំមកហើយដូច្នេះតាមរយៈកិច្ចសហប្រតិបត្តិការអន្តរជាតិខាងលើឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីបានជំរុញឲ្យកម្ពុជាមានសហព័ន្ធកីឡាបាល់គប់ដ៏រឹងមាំឡើងវិញដើម្បីចូលរួមអភិវឌ្ឍនិងសកម្មភាពនានាជាមួយសហព័ន្ធកីឡាបាល់គប់អន្តរជាតិឬ IAAF ជាការឆ្លើយតបលោក Stefano Podini បានសម្ដែងក្តីរីករាយនិងស្វាគមន៍កិច្ចសហការជាមួយថ្នាក់ដឹកនាំចលនាអូឡាំពិកកម្ពុជាក្នុងនាមលោកដែលមានទំនាក់ទំនងល្អជាមួយលោក Hassan Mustafa ប្រធាន IAAF ដើម្បីផ្ដួចផ្ដើមនិងបង្កើតទំនាក់ទំនងក៏ដូចជាផ្ដល់ឱកាសឲ្យភាគីកម្ពុជាបានជួបជាមួយប្រធាន IAAF ដើម្បីពិនិត្យទៅលើការគ្រប់គ្រងនិងកិច្ចសហប្រតិបត្តិការអន្តរជាតិដើម្បីរៀបចំការសហព័ន្ធកីឡាបាល់គប់កម្ពុជាឡើងវិញក៏ដូចជារៀបចំនៅផែនការដើម្បីជំរុញការអភិវឌ្ឍកីឡាបាល់គប់នៅកម្ពុជាឲ្យមានភាពរីកចម្រើនពេលវេលាល្អពេលវេលាជាមួយគ្រុឌ